10 ឆ្នាំតើមានប្រមាណដងមកទេសប៉ុណ្ណឹងព្រោះចាំហ៎10 ឆ្នាំមានប្រមាណដងហើយក្នុង10 ឆ្នាំទី1ធ្វើអី10 ឆ្នាំទី2ធ្វើអី10 ឆ្នាំទី3ធ្វើអីរហូតដល់10 ឆ្នាំទីងាប់ធ្វើអីតើអញ្ចឹងញោមចាំស្ដាប់ណាញោមណាញោមអើយញាតិញោមអាត្មាអត់បានមកទេសឲ្យញោមយំទេសុំទោសគឺអាត្មាទេសឲ្យញោមគិតឥឡូវ10 ឆ្នាំបើ10 ឆ្នាំ4ដងវាស្មើនឹង40បើ10 ឆ្នាំ8ដងវាស្មើនឹង80បើ10 ឆ្នាំ9ដងស្មើនឹង9ហើយអញ្ចឹងនិយាយស្រឿនណា10 ឆ្នាំបាន9ដងហើយចាស់ញោមឯអាត្មា10 ឆ្នាំបានប្រមាណដងបើញោមឃើញក្បាលលំហើយបើតែញោមប៉ែត10 ឆ្នាំ8ដងចាស់អាត្មាដឹង10 ឆ្នាំបានប្រមាណទៀតសង្ស័យបាន10 ឆ្នាំ10ដងក៏មិនដឹងយើងថាវាមិនត្រូវមែនទេញោមណោះអញ្ចឹងញោមស្ដាប់បទពិចារណាទៅតាមគតិធម៌របស់ព្រះពុទ្ធសាសនាយើង10 ឆ្នាំទី1កន្លងផុតទៅដោយភាពមិនដឹងខ្យល់ហ្នឹងពិចារណាណាញោមណា10 ឆ្នាំទី1កន្លងទៅដោយភាពអត់ដឹងខ្យល់មិនថាញោមទេថាទាំងអស់គ្នាហ្នឹងអត់ដឹងខ្យល់10 ឆ្នាំទី1ហ្នឹងណា10 ឆ្នាំទី2កន្លងផុតទៅជាមួយនឹងការសិក្សារៀនសូត្រ10 ឆ្នាំទី3កន្លងផុតទៅជាមួយនឹងកិច្ចការធ្វើការនិងការប្រើជីវិតបាទ10 ឆ្នាំទី4កន្លងផុតទៅជាមួយនឹងការកសាងឋានៈនិងគ្រួសារ10 ឆ្នាំទី5កន្លងផុតទៅជាមួយនឹងការថែរក្សាទ្រព្យនិងកូនចៅ10 ឆ្នាំទី6កន្លងផុតទៅជាមួយនឹងការត្រុតត្រោមការចុះខ្សោយការថែទាំ10 ឆ្នាំទី7កន្លងផុតទៅជាមួយនឹងការដាក់ចុះគ្រប់យ៉ាង10 ឆ្នាំទី8កន្លងផុតទៅបើបានបុណ្យខ្លះនៅរស់បើបុណ្យវាតិចស្លាប់ចឹងអាត្មាទេតែ10 ឆ្នាំ8ដងនឹងបានហើយកុំឲ្យ9ដងចំញោមអ្នកស្លាប់ណាញោមណាឥឡូវយើងគិតតើ10 ឆ្នាំ8ដងអាត្មារាប់មិញនេះតើញោមបានធ្វើដូចអ្វីដែលយើងបានឆ្លងកាត់តាមពុទ្ធដីកាគតិធម៌មកអញ្ចឹងឬក៏អត់ឥឡូវយើងវិភាគទៅលើ10 ឆ្នាំទី1នេះទេសពីជីវិតយើងហ្មងណាញោមណាញោមណាហ្នឹងហើយចឹង10 ឆ្នាំទី1កន្លងផុតទៅជាមួយភាពមិនដឹងខ្យល់ចឹងពីកើតមករហូតអាយុ10 ឆ្នាំអត់ដឹងខ្យល់ទេហើយញោមដឹងខ្យល់ទេហើយថាចឹងមិនមែនថាញោមទេសុំទោសណាថាកាលញោមពី1ឆ្នាំដល់10 ឆ្នាំចឹងវាកន្លងផុតទៅ10 ឆ្នាំហ្នឹងណាគឺទៅជាមួយនឹងអត់ដឹងខ្យល់ដឹងតែពីយំដឹងតែពីទាដឹងតែពីដើរលេងដូចអាត្មានេះនិយាយខ្លួនអាត្មាកើតមកដល់10 ឆ្នាំគឺបានន័យថាដឹងខ្យល់តិចណាក្រៅពីហ្នឹងវែងរហូតម៉ែឲ្យទៅងូតទឹកបើខែតិចហោះប្រងឡើងប្រូចតែក្អែលមិនដុំហើយបើក្បាលសិតតែពងចៃទាំងអស់ហើយបើគុំកជាកចឹងកនេះអូសិតតែក្អែលតើតែម៉ែយកប្រេងកាតមករុះបើវាជ្រះបើវាជ្រះហើយបើមិនរុះទេនៅហ្នឹងមិនតែខ្ចីដុសហើយបើឲ្យងូតទឹកចំមកតពាំងទឹកណាល្អមានកន្លែងលោតទៀតលោតឲ្យចង់មកព្រឹកវោះអាងាយដឹងខ្យល់ទេអត់ដឹងទេមែនទេញោមណាហ្នឹងហើយអត់ដឹងខ្យល់
ម៉ែអត់អង្គក៏មិនដឹងម៉ែក្រក៏មិនដឹងសោះហ្មងអត់ដឹងសោះដឹងតែពីឃើញក្រែមកៃគេមកមុខផ្ទះសំលុយណាដឹងតែប៉ុណ្ណឹងចឹងមិនមែនតែញោមទេមិនមែនតែអាត្មាទេគ្រប់គ្នាទាំងអស់មែនទេញោមណាអត់ដឹងខ្យល់អីទេចឹងយើងឆាចោលហើយ10ឆ្នាំហ្នឹងយើងឆាចោលហើយណាព្រោះ10ឆ្នាំនេះគឺជាការពិចារណាថាយើងអត់បានធ្វើអីទេគឺយើងអត់ដឹងខ្យល់អត់ដឹងខ្យល់ទៅបាត់ហើយចូលមក10ឆ្នាំទី2ចាប់ពីអាយុមកដណ្ដប់មករហូតដល់20គឺបានន័យថានៅជាមួយនឹងការសិក្សារៀនសូត្រមិនមែនអាយុ5 6អត់រៀនទេរៀនប៉ុន្តែវាអត់ដឹងខ្យល់រៀនដែរណាប៉ុន្តែមិនដឹងខ្យល់ណាមែនទេញោមស្មាទៅសាលាក្តារបងជាដូនមួយគេធ្វើជាងគេអាលក្តារឲ្យក្តារឈើđóអាលឲ្យស្អាតឈូសឲ្យស្អាតទៅសាលាបើថាទៅគប់ពីនេះទៅហើយគប់បើវាហោះស្រួលបឺហើយយើងចាំដើរទៅតាមក្រោយរើក្តារហើយដៃសមូជាកេះខោចឹងមានដឹងខ្យល់អី5 ឆ្នាំហ្នឹងមែនទេញោមអត់ដឹងខ្យល់ទេរៀនមែនប៉ុន្តែអត់ដឹងខ្យល់ហើយបានអាក្តារហ្នឹងយកទៅកាប់គ្នាលេងពេលចេញលេងខូចបានសុំមកបងចដូនមួយឲ្យគាត់ធ្វើឲ្យទៀតចឹងបានន័យថាយើងអត់ដឹងខ្យល់កខសាស្អីយើងអត់បានដឹងថារៀនអ្មេចទេកាលនោះតែចេះតែចាំតិចមកបន្តមកតែឲ្យថាដឹងខ្យល់គឺប្រកាសជាមិនដឹងទេមែនទេញោមណោះណាញោមណោះចូល10ឆ្នាំទី2គឺកន្លងផុតទៅនៅជាមួយការរៀនមករៀនសុទ្ធមកបើរៀនចឹងពីមកដណ្ដប់ដល់20គឺជាពេលដែលខំត្រូវរៀនមកចុះដេកគុណនិយាយអញ្ចឹងចុះបើអ្នកអត់មានស្អីសោះអ្នកក្រលហេមលហាមជីវិតតោកយ៉ាធ្វើមិនបានអីរៀនតែវិទ្យាសាស្ត្រគេត្រូវថាអញ្ចឹងពិភពលោកហ្នឹងត្រូវធ្វើអញ្ចឹងត្រូវតែក្នុង10ឆ្នាំទី2ហ្នឹងត្រូវតែរៀនមកមុខគាត់អញ្ចឹងហើយបានម៉ែឪប្រាប់កូនខំប្រឹងរៀនតន់នៅក្មេងណែតន់នៅក្មេងអញ្ចឹងចាប់ដើមចូលរៀនដាក់ទី7ទី8អីឡើងមកបន្តមកដល់20ដល់17 18ហ្នឹងគេចាប់បាក់លុបហ្នឹងមែនទេញោមណាប៉ុន្តែនៅក្នុងការរៀននេះបើសម្រាប់បងប្អូនគួរពិចារណាថាពេលនេះគឺមិនមែនជាពេលក្រៅពីរៀនទេជួយជាកម្លាំងអីក៏អត់បានដែរហើយពេលនេះបើអប់រំបានបើមិនបានខូចហើយអា10ឆ្នាំទី2នេះញោមខូចក្នុងកំឡុងអាយុ16 17 18ទៅ20ហ្នឹងឯងគេហៅថាឈាមរាវមែនញោមឈាមរាវណាចឹងម៉ែឪភ័យណាស់ទាំងកូនប្រុសទាំងកូនស្រីភ័យណាស់ភ័យខ្លាចតែវាឈាមរាវហ្នឹងណាហើយបើចំកូនប្រុសណាមិនបានស្ដាប់ប្រកបកូនប្រុសវាខូចវាជិះកង់វាជិះម៉ូតូកាប់គ្នាទៅបង្ើយហើយវាកាប់គ្នាចុះកាប់គ្នាឡើងមកល្បីតកែវឯងនេះចង់ងាប់អាហ្នឹងសឹកក្នុងកំឡុង10ឆ្នាំទី2ហ្នឹងទៅរៀនវាមិនប្រឹងរៀនវាទៅកាប់គ្នាវាទៅវាយគ្នាហើយឥឡូវគេពេញនិយមហីតកែវហ្នឹងល្បីហើយល្បីយាយ3នាក់ឯងគ្រាន់តែទេមកស្វាថាអធិនមកប្រាសាទនេះខ្មៅដល់តកែវខ្លាចគេកាក់វាយនេះដល់ថ្នាក់ហ្នឹងឯងញោមវាហួសហេតុណាញោមអញ្ចឹងបានន័យថាអា10ឆ្នាំទី2នេះអត់សូវស្រួលល្បីតែឯង4 5នាក់អំបាននេះគេខ្លាចតកែវគ្រប់គ្នា
តកែវកាលមុនល្បីល្អឥឡូវតកែវឥឡូវល្បីចប់ហើយណែញោមហ្នឹងចឹងអាហ្នឹងខូចក្នុង10ឆ្នាំទី2ហ្នឹងឯងឲ្យរៀនគេមិនមែនឲ្យទៅកាប់គ្នាទេឲ្យពិចារណាថាពេលហ្នឹងកន្លងផុតទៅជាមួយការរៀនគឺមិនមែនកន្លងផុតទៅជាមួយការកាប់គ្នាទេជាមួយបងតូចបងធំទេជាមួយការភ្លើតភ្លើនមិនមែនទេវាខុសក្បួនគេថាអញ្ចឹង10ឆ្នាំទី2ហ្នឹងគឺទៅជាមួយការរៀនបងហើយបើរៀនក្នុងពីពេល10ឆ្នាំទី2នេះដល់អាយុ20អប់រំល្អរៀនល្អអាហ្នឹង10ឆ្នាំទី3មានប្រយោជន៍ហើយមែនទេញោមតែបើ10ឆ្នាំទី2នេះអត់ល្អចឹងកុំសង្ឃឹមអាទី3អត់កុំសង្ឃឹមអាទី4ព្រោះវាលួយពេល10ឆ្នាំទី2នេះបាត់ហើយខ្លះកាត់គ្នាវាយគ្នាខ្លះជួបឆ្នាំដល់ពេលវាជួបឆ្នាំអត់អីជួបវាលួចអស់គេមិនបានមកលួចម៉ែឪឯងអស់លួចមិនបានសុំបានវាយឪឯងមកឃើញទេញោមវាយឪឯងអ្នកតកែវមិនល្បីវាយឪឯងកាត់ស្លឹកត្រចៀកហ្នឹងពងល្បីហ្នឹងរឿងចឹងតាដោយសារអីឆ្នាំអាហ្នឹងឆ្នាំញៀនអាហ្នឹងក្នុង10ឆ្នាំទី2ហ្នឹងឯងចឹងបានគេត្រូវថាមនុស្សវិជ្ជារាវពេលហ្នឹងបានឲ្យរៀនឲ្យរស់នៅជាមួយការរៀនណែញោមហើយមិនបាច់សង្ឃឹមវាទេឲ្យតែវារៀនទៅបានហើយកូនណាមិនបាច់ជួយអីទេម៉ែនឹងឪធ្វើខ្ញុំគេបានតែកូនឯងរៀនទៅសាលាកូនឯងទៅស្គាល់សាលាប្រឹងរៀនកុំគិតអីអសោះក្នុង10ឆ្នាំទី2នេះដឹងតែពីរៀនមកមុខតែបើកូនអ្នកក្រហ្នឹងទៅជួយហើយតែជួយក៏មិនបោះបង់ការរៀនដែរបើបោះបង់ការរៀនកាន់តែក្រថែមចឹងបានអ្នកក្រសោះគ្មានអីសោះមករត់ជ្រកនៅក្នុងវត្តដោយអាត្មាអញ្ចឹង10ឆ្នាំទី2អាត្មារត់ចូលមកវត្តបើមិនរត់ចូលវត្តអត់អីរៀនអត់អីរៀនចឹងអាយុ3ដល់10រត់ចូលវត្តអ្នកគេរៀនជាមួយយើងអា10ឆ្នាំទី1មកចូលអា10ឆ្នាំទី2ក្នុងពេលអាត្មាអាយុ13គេរៀនធម្មតាយើងអត់មានលទ្ធភាពរត់ចូលវត្តបានគុណវត្តគុណពុទ្ធសាសនាសួរសម័យនោះសម័យអាត្មានៅក្មេងនោះហើយនៅសម័យឥឡូវមិនដែរដូចគ្នាឥឡូវអ្នកអត់មានលទ្ធភាពរត់ទៅចូលវត្តប្រាសាទនាងខ្មៅញោមចូលម្ដង100ចូលម្ដង100ឥឡូវ320អ្នកមិនតាន់បួសពងអពោពោះនេះជិត60អ្នកទៀតជិតគ្រប់ខែបាន7ខែតែបាន10ខែខ្វះ3ខែទៀតប្រសូតម្ដងហើយប្រសូតម្ដង60អ្នកឬ70អ្នកបានប្រសូតបើអត់ទេអត់គ្រប់ទេអត់ប្រសូតទេប្រសូតតិចពេកខាតឆ្នាំងបាយយើងឯងអញ្ចឹងអ្នកនឹងសួរទៅមកពីណា10ឆ្នាំទី2ណាញោមមកដណ្ដប់2ដណ្ដប់3ដណ្ដប់4ដណ្ដប់ចេះអក្សរតែកមួយវាមិនចេះផងចេះលេខទេតែលេខសរសេរវាមិនចេះផងអញ្ចឹងបើយើងអត់លទ្ធភាពរត់ចូលវត្តបានវត្តនេះហើយជាកន្លែងជ្រកឲ្យយើងរៀនបានបើកូនញាតិញោមមានកូនញាតិញោមមានម៉ែឪគ្រប់គ្រង10ឆ្នាំទី2ហ្នឹងក៏ប្រឹងឲ្យដឹងថាយើងមានម៉ែឪខំជួយយើងកុំប្រឹងជាមួយអាគ្រឿងញៀនកុំប្រឹងជាមួយនឹងអារឿងកាប់ចាក់កុំប្រឹងជាមួយនឹងរឿងដើរមិនចូលសាលាអត់ប្រយោជន៍ទេវាខុសក្បួនគេ10ឆ្នាំទី2គឺនៅតែរៀននឹងល្មមញោមអើយអញ្ចឹង10ឆ្នាំទី2កន្លងផុតទៅ
chưa mối nắng cà riêng nãy nhôm nè bắn bây giờ non nhôm cà toàn giờ non ta bột nó đọc năm tivi giờ non đâm đá nó đọc năm tivi giờ non khó phồng giờ non hết đây giờ non nè giờ non thứ ấy thứ tư mà đọc năm tivi bao nhiêu chua và năng à mà đâm tài chân mình chơi màu ti đâm ta bà ba đó mình màu ti chấm đó phải chiếc màu rồi mà chân đọc năm tivi mà không sợ máy cá anh đang thơ mày cầm phật bao giờ mà để nhôm đó cho nên nhôm sấy khá ở che so con nè hay trong cua sa khá tăng rắn oi riêng là con pro đôi dây ở ma ấy pro ban riêng nó to sấy ót chơi ban riêng nơi đập te bay đầm lu luôn đâm lu bay đâm lu hiệp đâm lu nó đòn lu sấy gọt mai ơi quát ta tha phở hiện đó kia phở sấy vào vào cho khán chôm mê bạch hiện tê năng cầm nết bị đau năng hua sầm máy hay cầm kịch chẳng tiền năng nhôm nắng năng à chẳng là lấy đọc năm tivi cái lọ phật tên nơi chữ mùi riêng đó nơi chữ mùi riêng chẳng ôn để bên này giúp đọc môi đo mà thấy thời chăm thời riêng mà mốc ạt men thời ấy tê cầm chuột thằng nam ạt men cả tập cách năng tê ạt men dây tê cứ cái dây ta cần long phật tới nơi chỉ môi người riêng mà hay riêng che riêng khăng cứ bị đọc mũi đo mà phây là ngay khăng mình khăng đằng ngay nhôm tại chôn mà phây chiếng bay dài bầm phần tê bay dài snai ha hay tại chôn snai ha hái chọc hai vì anh làm đó snai học ấy hai chẳng vào khăn thử mà đọc nắng đo mà phây bà đọc mà phây đọc cút đo mà phây cút nắng khăn miền mô là than cứ chập tổ à bà to tiền bản chọc bà đúc tổ mà vật xe lại chọc mà vật xe lấy tổ bà để nhà bật nắng chô là nụ bằng đất chô bằng đất đây từ dụng của mán có bàn đây giờ ọt khua đi lê tê đòi bằng đất nụ rồi chẳng đọc năm tivi nơi chỉ mối cà riêng đọc năm tivi đọc năm tivi cần long phật tâu chỉ mối nâng cá thơ cá nâng cá prao chỉ vật à lấy đọc năm tivi á đọc bẹ prao chỉ vật đó nó nhôm đó thơ cá nâng cá prao chỉ vật bên nâng chỉ vật nâng squal chiết hai bây giờ mà phay đó xám sập nâng chỉ vật squal chiết hai bây giờ lôi máy chai tiết có mang máy đây chẳng ai cho hiện mà hai vật chia lay và đá rồi càng nghe thơ và đài này nấy nhớ ban trạc thái tục là riêng tục tè chua ba mình chẳng thơ ca bên giúp riêng bên ngay thơ ca bên là nghe riêng bên trạc chẳng chỉ vật đang thấy prao chỉ vật đây bên nó prao đây biết là prao chỉ vật cứ bạc đá bà tự chế bà prai bà lửa vinh bà chu bà chọt nên mến nhau đọc năm tivi ở toàn bà hết đó phố nơi mai đây mai chê mai luôn lại tê đọc năm tivi np để dương tranh thơ cá np để dương prai chỉ biết ba dương thơ nhom kế thở mọt thật cài chẳng mọt thật cái prai dương cái miền lưới bài na về miền trái về miền chọt hai về miền lục vinh hai mẹ nấy nhôm đó cái miền tục dương đôi bà anh nè hay miền cồn này kế cồn cái ly kế cái ai bạc khai anh mà thôi chưa là mấy chẳng tên nắm prai chỉ biết qua chiết ở hai mẹ nấy nhôm đó hay là không pe đọc năm ti bay nữa nghe khác có cái miền cu ai cái miền cu một thầy pi thầy bay thầy buôn lang mà cái miền cu ai mà vì ấy cái pra chỉ vật hai cái squal hai ba cái riêng chọc tên na chọc ở dùng phây bém cái chỗ thơ cá đọc năm nâng nơi đọc năm tỷ bấy cái thôi ca nghĩa bàn này đấy nhớ đâu chân cái squal rồi chiết rồi bó chỉ vật tên nâng cái hộp pe rồi chiết vào chỉ vật chân nhôm không là dùng ở phây đã sáng nhôm squal rồi chiết chỉ vật đây mẹ đấy nhôm đó
ណាញោមណាអាត្មាពី20ដល់30ប្រើរសជាតិជីវិតជាលោកសង្ឃទេអាត្មាមិនដឹងដូចញាតិញោមទេដឹងតែពីសម្មាសម្ពុទ្ធសាសម្មាសម្ពុទ្ធសាដឹងតែពីចូលសាលាចេញពីវត្តមួយទៅរៀនវត្តមួយចេញពីវត្តមួយទៅរៀនវត្តមួយទេព្រោះយើងនៅជាជីវិតលោកសង្ឃតែជីវិតញាតិញោមស្គាល់ច្រើនរសជាតិហើយញោមសម័យគិតដល់អាត្មាទេសអញ្ចឹងញោមគិតកាលញោមអាយុ20ដល់30ញោមធ្វើអីខ្លះញោមដឹងហើយមែនទេញោមណោះណាញោមណោះអញ្ចឹងយើងប្រើជីវិតគឺចាប់ផ្ដើមប្រើហើយប្រើជីវិតប្រើខុសធ្វើការវាអត់ខុសទេប៉ុន្តែនេះនៅជាមួយនឹងការធ្វើការនិងការប្រើប្រាស់ជីវិតបើប្រើខុសប្រើខុសមកខុសមិនពួកពេលហ្នឹងស្វែងយ័តខ្លួនឯងនៅប្រទេសគេជឿនលឿន18គេប្រឡែងបាត់ហើយតែនៅប្រទេសយើងអត់តាន់ប្រឡែងទេតែនៅក្នុងវ័យ10ឆ្នាំទី3គឺគេប្រឡែងហើយគឺគេហៅថាគេរស់ស្វែងយ័តបានខ្លួនឯងអញ្ចឹងបើប្រើខុសបើប្រើត្រូវខ្លះ10ឆ្នាំទី3ហ្នឹងប្រើជីវិតប្រើចំស្រាហ្មងផាកខូចកាពះអស់ទៅ10ឆ្នាំទី3អាលៀកកាពះអស់ឃើញទេញាតិញោមប្រើចំអាហ្នឹងប្រើចំអាហ្នឹងប្រើទី1ការងារប្រើទី2ប្រើជីវិតអញ្ចឹងគេថាការតំណាក់តំណងបើមិនចេះផឹកធ្វើមិនមានញាតិអញ្ចឹងគេប្រើជីវិតជាមួយនឹងគ្រឿងសង្វឹងឃើញទេញាតិញោមដល់ពេលប្រើជីវិតបែបហ្នឹងកាត់បន្ថយអំពីចំណេះដែលយើងមានណាគេប្រើហើយតែចំណេះហ្នឹងវាត្រូវធ្លាក់ចុះហើយចំណាំទុកទៅថាបើខ្សែគ្រឿងសង្វឹងបញ្ញាចេះយ៉ាងម៉េចក៏ត្រូវធ្លាក់ចុះដែរស្រុតម្ដងបន្តិចបើមិនប្រើគ្រឿងសង្វឹងបញ្ញាដែលមានអត់ស្រុតទេកើនរហូតតែគ្រឿងសង្វឹងនេះគឺវាទាញយើងហើយទាញឲ្យអបញ្ញារហូតចឹងបានតែចាស់ទៅរៀនចេះ30-40រៀនចេះតែយើងសែកមកអាហ្នឹងពេកវារៀនអត់ចេះទេខ្សោយទៅហើយចឹងបានតែបើស្រឡាញ់ជីវិតបើស្រឡាញ់ការងារបើស្រឡាញ់បិចសភៅដែលខំចំណាយរៀនកាល10ឆ្នាំទី2ដើម្បីវាបានមកវិញកុំអាសែកគ្រឿងសង្វឹងហើយបើសែកគ្រឿងសង្វឹងកុំសែកខ្លាំងពេកព្រោះកាលណាសែកច្រើនតែសង្វឹងម្ដងมันងឹតអស់ហើយមានណាញោមវិលអស់ហើយដល់វិលអស់វាទៅជាមួយហ្នឹងដល់ស្វាងមកវិញឈឺក្បាលអញ្ចឹងអាបញ្ញាហ្នឹងវាទៅបាត់ជាមួយអាហ្នឹងហើយអាហ្នឹងវិទ្យាសាស្ត្រគេថាអញ្ចឹងណាញោមណាមិនមែនជួនកកដាចេតថាទេបាទហើយបើយើងស្រឡាញ់ជាតិស្រឡាញ់ប្រទេសជាតិចង់ធ្វើការឲ្យបានយូរចង់យកចំណេះមួយហ្នឹងដើម្បីចែករំលែកដល់សតបនៃយុវវ័យក្មេងជំនាន់ក្រោយស្ដាយចំណេះដែលយើងខំប្រមូលមកកុំអាលតសែបគប់មួយវាតសែបគប់យើងបាត់ហើយអញ្ចឹងបើយើងធ្វើជាមនុស្សដែលមានចំណេះនៅបានចែកឲ្យគេជាឲ្យផុតសិនដាក់ដែរទៅបើដាក់បន្តិចកុំដាក់ដល់អាងឹតឈឹងណាញោមណាញោមណាតែណាយើងស្រុកយើងហើយស្រុកគេខុសគ្នាណាញោមគេផឹកបន្តិចទួចឲ្យបាយបានជជែកគ្នារឿងរស់ស៊ីឯងនេះផឹកទៅដាច់ដើម្បីយកឈ្នះចាញ់បើមិនដាច់ទេឈប់រាប់អានគ្នាណាណាញោមណាដាច់បើមិនដាច់ទេឈប់រាប់អានគ្នាដាច់ផឹងដាក់ទៀតដាច់បើមិនដាច់កុំស្គាល់អញដាច់ទៀតមកកេះអស់លេងហើយអ្វីដែលបានផុតគឺបានមកវិញគឺស្អីក៏អត់តែណែញោមណាគ្រោះថ្នាក់បើទៅបើកម៉ូតូឡានគ្រោះថ្នាក់កាពះពោះវៀនក៏ពិបាកហើយចំណេះដែលមានក្នុងខួរក្បាលក៏ធ្លាក់ចុះតាមលំដាប់មែនទេញាតិញោមអញ្ចឹង10ឆ្នាំទី3នេះការធ្វើការនិងប្រើប្រាស់ជីវិតណាញោមណាឥឡូវចូល10ឆ្នាំទី4រាប់ពី30ដល់40ទៀតក្នុង10ឆ្នាំទី4នេះគឺកន្លងផុតទៅជាមួយនឹងការកសាងឋានៈនិងគ្រួសារដល់វគ្គនេះគឺវគ្គចាស់ទុំបន្តិច
cứ cái tới co sang thần nặng đằng cua xa thần nặng nó mà mày thưa ca thở bón sạ thưa ca thở một bọt cái ọt thưa ca đời cá từ thưa họ bật vì sao tê họ bật vì sao vì chạy thôi đò xa mới vì chạy thôi chẳng cái thời ca thần nặng bón sạ chẳng ban mình tây đi cá cái miền cam thôi mà man năm lang man cam mà dụ man mà đòn nắng à tây tập hiệp ca nghe lang và mát là cam rồi bị cọp khăn kho môi kho pi mò lẹ mò kho man mà chắc là nó cái cam chẳng bên nó cái thời ca thần nặng hai là cua xa bên nó cứ thời kết của xa mỏng nhôm ấy nó cái kết của xa hai kết và pôn kê cái kết vào đây kê cái kết côn kê chẳng hiện đồng diêu vì mày tịch hay nát còn có cằn kê na nhôm ná thường mấy dân ca kê cái thời ca cái kết khổ xa kê hai bật kết là bị kết dương tiết là kê bàn ấy mày tê đi mẹn cằn trường kê tê ta năng phiệp chạy xa đây chăng hay công ta bố tăng về việc ca hơi mau về lên kết anh mà mong cho kết là mấy bà tần kia nghĩa đo hạt khái nè hay mai chơi tật tí tần kia chơi bóng đó là mai trước không phải là gì kẻ khai na môi ca khai ca đấy mà khai khá bậc trong mà khai khá mà phây hổ mấy mọt rồi ngon bậy hổ hay tàu cá men màu đôi màu bồn màu ná nhung bồn khói lắm phải ăn quán của bán này mơn của bán này mẹ này nhung hay tàu si ca cái để chọn mà mơn là mấy tầm số cái họ mua cái cụ bịch của hòm tiệt chả ná mà mớn mới chọn đại cả thầy đấy nhận không có té hiện còn ba tích cho bơ mà phây hổ ngay ca nghiệp khoáng bằng dần đi kia khoáng hay mày đi tăng bị ca hơi mà lên kết anh hơi cho bà lấy bà dương kết đó bà mai khoáng cho bà cái men côn là lấy cái lên bao đo mà đâu hết cái bao tờ đo cố nè kê tật đo cô côn kê phong à khâu tật nôm côn kê phong à si chọc ở đây một côn kê phong à chập bẹ kê phong à cam vị thi phong chẳng bên năng kê thời ca co sang thần nặng năng cua xa kê ná nhôm ná nhìn nhôm ấy chẳng còn khăn kê tam tầm nào tới cái oi và kê oi ót đó tại gọi là phép tê là vô bên man có cua là bạch oi mò khla mẹ đấy nhôm đó còn ọt pe của sọc dương mẹ sọc kê tê sọc dương sọc còn pong ạ phải vót cái lô tầm một tỷ tiền tao chả miền lồi chai sọc kế chả nè miến á mình đã cro từ thưa cá bong tạ mình làm còn phong bong tạ nó chai về tiết sang là mình cốc tại đời dây miền tạc miền ấy bong đó khai tôi vô là nam miền bong cô cha nơi America nơi Brang nơi Australia Canada ấy sẽ vô là mẹ này nhung chẳng đời dương này nét là bà bần côn mình chliệt ao tích năng ọt chẳng côn ta chliệt đài kịch này ấy có kịch tới phần tay kịch mài phạt phong về hộp ngành ở đây một côn ấy sẵn lọt phong này ẩm hộp năng mài nhóm chô chất nắp bóng sẵn lọt tập phần năng có ọt chất đây mẹ đấy nhôm đó nhôm đó bạch ôi si có ban đấy ở lực khơi chẳng không chạy đấy nó chạy đây cái nước khơi là bắn năng ban đấy thì hộp này mày nhóm quạt trộn chặt na bóng thế đấy tập bắn năng mạch xây tập bắn năng hạt tập xây ban đấy ơi kết thả kết nó khơi dương hả chẳng trong trường hợp ní trong cái chuyện chun nhiệt nhóm thá đọc năm tỷ buồn đi cái kết bị tận nạn là cua xa cái hai nè nhôm đó đôi cả nhiệt nhôm đây xàm sập mà sai đang hồn bay khơi tê sần luôn phải ăn ngồm khơi đây mẹ đấy nhôm đó
bà hồn cái đám bằng khơi dụ xàm nắng á xàm màu xài nắng á hồn cái đám có khơi bọc khoáng có khơi cặp bư có khơi cặp plong có khơi cặp pling có khơi mày đấy chưa đâu khơi đó khơi đó hãy ta khơi nhé admin hú đi xong tô ha nè ta khơi ngọt ha chân đọc năm tí buôn năng dương nơi chỉ môi bơ bạp trở nè dương thời trăm dương sầm máy nhôm mặt mặt tê dương nhôm kịch càng năng tấn á kịch càng nhôm mà dụ bằng năng tấn á tá sam sập mà đo xài năng nhôm thời ấy khá cả đâu đầm đây là cua xa tê mẹ đấy nghe không đầm đây là cua xa ta đôi nhôm má trăm bên mà nó tôi nhôm má không bên đó nghe sam màu xay đó nghe cứ bạp cục bèo tao đó có ba có miên chọt chít có miên này đấy chiên có miên chớp có miên ô ba nó tao ấy đặng ta mà chui nó ngọt thoáng plưng cặp lo cặp ly nó nên du đấy anh khoáng ta mơ ta lỡ ta nó là nam mơ tầm non men mày mơ cho ra là nó thôi ngốn phlop mà đau đại năng thoáng trường plưng nhom cho nhom láng côn xì cây hay dương mét đang làm mai dương bạc lần nát lần tết đang là bị ngánh đã hốc một cái nhớ và đã không vì nó là nhấm chấn thòn nắng này cứ cua xa đau sầm khăn nè cua xa hay rương cua xa đó chứ đó đọc năm tỷ buồn là ai rương có bọt kia có miên không đọc năm tỷ buồn nè rương lôi lẹ có miên là đọc năm tỷ buồn nè rương thật có bọt có miên là đọc năm tỷ buồn nè mẹ đấy nghe không năng à tên năng miên tên năng ai phổ thông cái miên nó tiện bạn ai sống đó cái tờ nó bạn cái đấy nghe không và đây mà vậy sớm nói đó mình vậy phò cái sống đi tê còn oi tha ý lô cạn đa mình vậy hưởng ai tê mền tê mà vậy tầng na nhôm đó giờ lấy nhà nhôm giờ lấy chén đọc năm đang hai đọc năm tỷ buồn đang hai kịch của xa phóng cua xa sọc sờ bái cua xa cả tốc và không về đọc năm tỷ buồn đang đà mẹ đấy nhiều đọc năm tỷ buồn từ đọc năm để thử co sang cua xa bài dương và nói ơi hô đọc năm tỷ 400 đọc năm tỷ 5 chẳng kết cua xa hô tê lại chẳng là đọc năm tỷ 4 đang prăng tặng ọc nia đầm bay cua xa đó hay con chăm á để chạm đọc năm tỷ 5 mà con chăm mà bên đang tỷ 5 ai ngọt và thà bàn này bàn đầm bay cua xa tê chẳng ní không chấm nói đọc năm tỷ 4 cứ tới chiều môi nắng thần nặng hay nắng cua xa cho đọc năm tỷ 5 đọc năm tỷ 5 ní cứ cần lòng phật tới chiều môi nắng ca thay là xa trọp nắng côn chào nắng hộ bàn ấy đọc năm tỷ 4 phần hộ mày nhớ nhớ hộ bàn ấy tỷ 5 ní phần thay thế đấy chập bị sai mà hà nó chập ở đây mà chả ca xoay này na chả ca pom này na đây anh này na ảnh tinh tục này na cái này nhớ không châm cô này na ảnh châm chuột này na chả đang thay toàn mà đâu ạ đấy miền cồn miền cồn ấy thấy có miền đò chào và hạ cái này nhớ không chẳng giờ pe về liền đến chiều mới nắng thay đã xa trọc sầm bạt ấy nắng cồn chào lưỡi nhớ không tại từng tâm đang thay là xa trọc sầm bát từng tâm đang thay là xa côn cháu cứ toàn là thay là xa bồn phong phố đọc năm tỷ 5 ní ở sâu xuống lấy nè ao sờ nhà ấy nè ao sờ nhà hơi ta cứ sờ nhà ngọt hơi sờ nhà ngọt đó cứ mà cứ không chồng bao với nhé nhóm mày ấy ngày môn đấy bọn phân vật thi cái khơi câu má đọ ban pram sai thằng khối à thà ố chuyện ngọt ấy chứ bài sau bài chỉ cả hà sập năm cái ngọt mà tới đi chuyện đó chóng chẳng là tranh sớ sờ nhà ngọt vậy chứ bây giờ câu prom priên đôi nhôm anh đang mấy đứa nó phải kiện mà tên bà muối rồi tranh sờ nhà ở dương kịch đấy mà này nhôm đó chứ bà lên tranh pin đang bài triềm nó nhôm triềm mà
ត្រៀម passport visa អីហើយណាញោមណាចាំបើលៀបណាំសឲ្យខ្មៅគិតមិនអាហ្នឹងក៏ត្រៀមដែរបន្លំគេហើយនោះបន្លំគេក៏ត្រៀមដូចគ្នាទេញាតិញោមត្រៀមដូចគ្នាអញ្ចឹង10ឆ្នាំទី5នេះថែទ្រព្យថែកូនចៅថែបុណ្យរក្សាបុណ្យរក្សាសិលយកមកទុកដាក់ក្នុងខ្លួនឯងមែនទេញាតិញោមព្រោះថែទ្រព្យក្នុងទីនេះលោកសំដៅលើ2មួយទ្រព្យមានវិញ្ញាណមួយទៀតទ្រព្យអត់មានវិញ្ញាណទ្រព្យមានវិញ្ញាណគោជ្រូកមន្ទីអាហ្នឹងទ្រព្យដែរណាមានវិញ្ញាណមែនទេញាតិញោមទ្រព្យដែលអត់មានវិញ្ញាណតុកទូកៅអីស្អីហ្នឹងទ្រព្យអត់មានវិញ្ញាណណាតែទ្រព្យអត់វិញ្ញាណមួយទៀតគឺទ្រព្យមើលមិនឃើញគឺទ្រព្យបុណ្យហ្នឹងហ្មងទ្រព្យសិលហ្នឹងហ្មងមើលសិលមិនឃើញទេបានទ្រព្យហើយហ្នឹងបើមិនថែទេអត់ហើយព្រោះអា10ឆ្នាំទី4មិញនេះធ្វើបាបច្រើនហើយងប់ក្តាមច្រើនហើយកែបច្រើនហើយមែនទេញោមណាចឹងអា10ឆ្នាំទី5ដល់ប្រឹងថែអានោះថែខំរក្សាសិលខំធ្វើបុណ្យខំរក្សាអំពើល្អមែនទេញោមណាហើយបើរក្សាមិនបានទេមិនថែទេអាហ្នឹងគ្រោះថ្នាក់ធ្ងន់ទៀតហើយមែនទេញោម10ឆ្នាំទី6ទៅហើយចិត្តដល់ចុងបញ្ចប់ហើយ10ឆ្នាំទី6គឺទៅផុតទៅជាមួយនឹងការថែរក្សាសុខភាពនិងភាពទ្រុឌទ្រោមដល់ហើយអាទី6នេះអត់ឃើញធ្វើអីថែរក្សាសុខភាពទៅដល់ឃើញទេញាតិញោមគេប្រាប់ថាអត់មានធ្វើអីផងថែរក្សាសុខភាពនិងថែរក្សារបស់ដែលទ្រុឌទ្រោមចឹងអាយុពី5ដល់60សិតតែប្រឹងដើម្បីសុខភាពហើយខំហាត់ខំហូបក៏ហូបក៏ប្រយ័ត្នដែរក៏មុននិយាយពីឆ្ងាញ់អូឆ្ងាញ់មែនទេញោមណាឥឡូវនេះសិតប្រយ័ត្នហូបអានេះច្រើនឡើងឈាមហូបអានេះខ្លាំងឡើងទឹកនោមផ្អែមហូបអានេះខ្លាំងទៅឡើងជាតិអាស៊ីតអូស្អីក៏យ៉ាប់ទៅសិតថែរក្សារហូតចឹងបានពីសម័យពលពតងាប់ដោយសារអត់អីហូបឥឡូវនេះងាប់ដោយសារហូបខ្លាំងពេកញោមមែនតែហូបខ្លាំងពេកអាស៊ីតឡើងហូបខ្លាំងពេកខ្លាញ់ឡើងហូបខ្លាំងពេកទឹកនោមផ្អែមលើសឈាមមែនទេញោមចឹងបាទអាត្មាធ្លាប់ប្រាប់ញោមថាឃើញអ្នកដោះក្បាលពោះថត់ក្នុងកុំអាលទៅសើគេថាគេសុខភាពល្អណាចង់យ៉ាប់ជាងអ្នកអត់ក្បាលពោះហ៎មែនតើញោមឃើញក្បាលពោះធំសុំទោសញោមណាក្បាលពោះធំណាសុំទោសបានអត់សូវស្រួលទេណាតិចថាក្បាលពោះធំសុខភាពល្អអើយពីមុខអូបងក្បាលពោះធំបាទប៉ុន្តែមិនធំឡើងល្អទេណាបងអត់ល្អទេអាហ្នឹងនៅជាមួយជំងឺហើយអញ្ចឹងបានគេខំប្រឹងកុំឲ្យវាឡើងគីឡូតែក្នុង10ឆ្នាំទី6ហ្នឹងពី5ដល់60ហ្នឹងចាប់ដើមភ័យអាស៊ីតក៏វាធ្វើຕົកខ្លាញ់ក៏វាធ្វើຕົកជាតិស្ករក៏វាធ្វើຕົកអញ្ចឹងនៅក្នុងហ្នឹងប្រាប់ថា10ឆ្នាំទី6ថែរក្សាសុខភាពហើយនឹងថែរបស់ដែលទ្រុឌទ្រោមអញ្ចឹងឥឡូវរបស់ណាខ្លះទ្រុឌទ្រោមញាតិញោមថែរក្សាថ្មិញអាហារហុកនឹងថ្មិញអាកើអស់ហើយខំប្រឹងថែវាថែបានដកចោលដាក់ថ្មីហ្មងថែទេញាតិញោមថែទេថែរក្សាភ្នែកទៀតហាងហុកនឹងភ្នែកមើលមិនឃើញទៀតខំថែលេងអួតគេណាចាប់ដើមថែណាព្រោះចាប់ដើមថែហើយខំថែសក់អាសក់យើងស្កើខំថែខ្មៅមែនទេញោមណាសក់ថែណាញោមថែអញ្ចឹងបានន័យថា10ឆ្នាំទី6នេះយ៉ាប់ហ៎ថែសុខភាពថែរបស់ចាស់ថែរបស់ទ្រុឌទ្រោមចឹងថែរហូតដល់ញោមបើគិតទៅ10ឆ្នាំទី6ដូចចង់កុនណាចង់កុនហើយជួសជុលរហូតខូចជួសជុលខូចជួសជុលរហូតចាប់ដើមទៅតានេះកុនអាទី6ហ្នឹងទៅកុនហ្មង5ដល់60ហ្នឹងកុនហ្មងជួសជុលទាំងអស់ពោះវៀនក៏ពិបាកពោះតាំងអីមានអាពោះតាំងទៀតពោះវៀនពោះតាំង
ប្រមាត់ថ្លើមហើយតែឆ្អឹងហ្នឹងក៏មិនសូវស្រួលហើយអាត្មាទៅ10ឆ្នាំទីទៅ10ឆ្នាំទី4ចកេះមិនស្រួលផងណាមកអាទី5ហ្នឹងដឹងមិនចឹងបានថាបានព្រោះត្រឹម50ឆ្នាំទៀតយកប៉ុណ្ណឹងក៏ប៉ុណ្ណឹងបានបាច់ច្រើនប៉ុណ្ណឹងបានដល់ញោមណាណាតែប៉ុណ្ណឹងយកជិលយកញ៉ៃញ៉ៃច្រើនចឹង10ឆ្នាំទី6មិញនៅដូចជាមួយអីថែរក្សាសុខភាពហើយជួសជុលរបស់ត្រុតត្រោមណាញោមណា10ឆ្នាំទី7 10ឆ្នាំទី7គឺកន្លងផុតទៅជាមួយនឹងការដាក់ចុះគ្រប់យ៉ាងដាក់ចុះហើយចុះអស់ហើយអស់លីងមកយកទឹកមកធុងឡើងរួចដាក់ចុះហើយមិនមែនដាក់តែទឹកដាក់តែស្អីទេណាទាំងកកូតក៏ដាក់ដែរណាធ្ងន់កកូតហ្នឹងហ្មងចុះដំបងមិននេះមិនមកកកូតមុនមកក្បាលមុនរេដូចយន្តហោះណាយកអាដៃពីរមកស្ទាបកទេស្ទាបអីនោះរេដូចយន្តហោះគេដាក់ជើងមុខហ្នឹងតម្រុំរេហើយធ្វើទៅបានតម្លាក់មកលាក់សុបអាហ្នឹងដាក់ចុះសូមបីកកូតក៏ដាក់ខ្លាំងដែរគេទេដាក់ចុះហ៎ដាក់ចុះហើយមែនទេញោមណាចឹងបានន័យថាគ្រប់យ៉ាងធ្លាក់ចុះអស់លីងសំបីតែរបស់ហូបក៏ដាក់ចុះដែរតែតាពីម៉ត់មិនតម្លាក់ចោលអាណាទៅក្រំជក់មិនទៀតបើអត់ថ្មិញផងអា60 70អស់ហើយលីងមិនជក់អីជក់មិនចូលផងតម្លាក់ចោលហ្មងនឹងដាក់ចោលអស់ហើយមែនទេញោមណាដាក់ហើយដាក់គ្រប់យ៉ាង60 70នេះដូចយ៉ាប់និយាយគ្នាបន្តិចហើយមែនទេញាតិញោមព្រោះដាក់ចុះគ្រប់យ៉ាងតែកម្លាំងដាក់ចុះមានមួយយ៉ាងអត់ដាក់ចុះទេចិត្តនឹងហ្មងមិនងាយធ្វើទេហ្មងក្រៅពីហ្នឹងចុះប៉ិនកុនរឿងចិត្តឡើងហ្មងហុកមកដល់ចិត្តវាហុកហ្នឹងមករកចិត្តហ្នឹងហ្មងឡើងរកចិត្តហ្នឹងហ្មងដល់ពេល10ឆ្នាំទី7ចិត្តច្រើនហ្នឹងហ្មងហើយកុំប៉ះងោលេងនិយាយហើយមកសងោទេថាមើល10ឆ្នាំទី7មើលញោម10ឆ្នាំទី7ម៉ែអ្នកសុំតូនណាញោមម៉ែអ្នកលើកដៃមើល10ឆ្នាំទី7ពីហុកដល់ចិត្តណាញោមអានេះកុំអាននិយាយតិចទៀតដល់ហើយកុំអត់មានរួចខ្លួនមួយទេក្នុងរោងប៉ុននេះស្មែនិយាយតាំងពីទី1មកដល់អត់ឲ្យរួចខ្លួនទេបើចឹងបានន័យថាពី10ឆ្នាំទី7ទេដល់ចិត្តណាគឺបានន័យថាចិត្តច្រើនហើយហេតុអីបានចិត្តច្រើនវិទ្យាសាស្ត្រថាព្រោះគាត់ធ្វើអីអត់បានដូចមុនគាត់ដាក់ចោលហើយចឹងធ្វើអត់បានអត់មុនចិត្តគាត់ឡើងមកទៅធ្វើឈឺខ្លួនធ្វើអត់កើតប្រើគេធ្វើអត់ដូចយើងដល់ទៅធ្វើខ្លួនឯងធ្វើអត់កើតហើយដល់អញ្ចឹងចិត្តច្រើនមែនទេញោមចិត្តច្រើនមាត់ក៏ច្រើនទៀតចំនិយាយខ្លះល្អូឡើងនិយាយល្អូផ្ទះឯងអស់ចិត្តទៅអង្គុយផ្ទះគេល្អូទៀតពេលខ្លះមិនល្អូទេផ្ទះគេទេទូរស័ព្ទល្អូទេអាមើលរូបឃើញទៅល្អូដាក់គេនៅនោះទៀតធ្វើម៉េចអញចាស់ហើយគេចង់សម្លាប់អញចោលហើយមើលទៅចិត្តច្រើនណាគេវាយឆ្កែសោះឌឺអញហ្មងឌឺអញហើយរឿងនេះឌឺអញហើយពេលខ្លះគេថាចឹងនៅតែក្នុងទ្រុងសោះនៅខំគ្នាចាំតែស៊ីសោះឌឺអញទៀតអញធ្វើអីមិនកើតសិតអញនៅក្នុងទ្រុងគេថាជ្រូកតែខ្ញុំបើយើងចេះរើដាក់ខ្លួនគេថាជ្រូកគេតាប៉ុន្តែយើងទៅមិនចិត្តច្រើនចេះរើដាក់មែនទេញោមដល់ណាញោមដល់ហ្នឹងហើយអញ្ចឹង10ឆ្នាំទី7ឯងគ្រោះថ្នាក់10ឆ្នាំទី8មិញ10ឆ្នាំទី7មិញដាក់ចុះគ្រប់យ៉ាងណាញោមណាដាក់ហើយណា10ឆ្នាំទី8
10 ឆ្នាំទី 8 គឺបើបុណ្យមានរស់នៅដល់ពេលនេះឬរងចាំដល់ថ្ងៃស្លាប់តែប៉ុណ្ណាគេប្រាប់តែប៉ុណ្ណាអត់មានអីនិយាយទៀតផងអាថ្មនិយាយមិនឡោះ10 ឆ្នាំទី 8 ប្រាប់ថាអញ្ចឹងបើបុណ្យនៅមានរស់ហើយបើនៅរស់អត់ធ្វើអីទេរងចាំស្លាប់ឥឡូវទេមិនឥឡូវអត់ហ្នឹងហើយបុណ្យនៅមានរស់ចឹងពីអាយុ7មកដល់8បើបុណ្យនៅមានរស់តែបើមានអ្នកនៅរស់អត់មានអីធ្វើទេរងចាំថ្ងៃស្លាប់ទៅធ្វើមិនទៅរងចាក់ណាគេយកអូផងគេយកអាយុ7ទៅធ្វើការរងចាក់អត់ទេហើយបើទៅ KTV ក៏គេអត់យកចេះក្មេងៗណាណែញោមអូខេលោកគេយកដែរវត្តញោមវត្តណាបោះស្លឹកពោបោះអីហ្នឹងក្បែរហ្នឹងឲ្យលៀនចានអីចឹងណាញោមប៉ិនបើវត្តស្មាវិញអត់យកទេសេរីនេះ10 ឆ្នាំទី 8 អត់យកទេណាញោមសុំទោសបើយកមិនមែនទៅគាត់ថែយើងណាយើងថែគាត់យាយម្នាក់នៅវត្ត10 ឆ្នាំទី 8 មួយអាទិត្យពេទ្យរហូតចឹងសុំតអត់យកទេហើយបើជ្រុលជាទៅវិញណាក៏ធ្វើឲ្យអត់បានដែរចឹងបើក្នុងហ្នឹងដល់10 ឆ្នាំទី 8 ប៉ុននៅមានរស់ហ្នឹងនិយាយប៉ុនម្ដងណាញោមចឹងញោមណានៅក្នុងកំឡុង70 80ឡើង8មកលើទៀតមកណាប៉ុននៅមានរស់ចឹងញោមដែលមានអាយុប៉ុណ្ណឹងនៅប៉ុនហើយណាញោមណាញោមអើយនៅប៉ុនហើយប៉ិនសុំបញ្ជាក់ណារស់មែនប៉ិនរស់ចាំថ្ងៃស្លាប់អាហ្នឹងក្នុងន័យហ្នឹងគេថាចឹងរស់ដែរតែរស់ចាំថ្ងៃស្លាប់ចុះឥឡូវធ្វើអីកើតចឹងអាត្មាសរុបមកវិញ10 ឆ្នាំមានតែ8 ដងទេបើទៅអាទី 9 ក៏អត់មានអីនិយាយទៀតដែរវាអត់មានថាដល់10 ឆ្នាំទី 9 គាត់នឹងពេញកំមុំអត់ទេ10 ឆ្នាំទី 9 គាត់នឹងចូលទៅសាលាទៅមួយទេ10 ឆ្នាំទី 4 នឹងឡប់មកវិញហើយចូលដល់លក្ខណៈលេងដល់ខ្យល់វិញទៀតសុំទោសយំណាហ្នឹងបើអញ្ចឹងមែននៅចុះនៅឡើងយំតែឯងនឹងទៀតនិយាយចុះនិយាយឡើងយំទៀតហើយបើមិនចឹងអង្គុយចុះអង្គុយឡើងសួរឯងកូនណាហ្នឹងគេចៅនិយាយឯងខ្ញុំកប្រុញកប្រុញបើទៅសួរទេកូនណាកូនណាខ្ញុំកប្រុញកប្រុញមែនទៅសួរកូនណាហើយដល់អាម៉ាក់ហ្នឹងចប់និយាយលេងនិយាយគ្នាមែនទេញាតិញោមចឹងសរុបមកវិញថា10 ឆ្នាំ 8 ដងនេះដែលយើងត្រូវពិចារណាតាមវ័យនឹងរហូតណាញាតិញោមណាចឹងត្រូវចាំថាកើតមករហូតដល់ថ្ងៃស្លាប់នេះត្រូវរស់នៅជាមួយអំពើល្អគ្មានដំណើរជីវិតអមតៈទេមែនទេញាតិញោមណាហើយពិចារណាធ្វើល្អដាក់គ្នាសំបុណ្យធ្វើសិលធ្វើទានទៅដល់10 ឆ្នាំទី 8 បុណ្យនៅមានរស់ហើយចាំថ្ងៃស្លាប់ទេណាញោមណាចឹងធម៌ទេសនាមានតែប៉ុណ្ណឹងចោះព្រោះ1 ម៉ោង 3 នាទីហើយលើស 3 នាទីទៀតញោមណាព្រោះវាអត់តាន់អស់មិញហ្នឹងណាតែតែត្រូវទេសតែ60 នាទីទេនេះថែមឲ្យទេដូចយើងលក់តកួនហ្នឹងថែមឲ្យបន្តិចហ្នឹងមិញណាញោមណានេះស្មាលើកឡើងប៉ុណ្ណឹងហើយមានការខុសឆ្គងអីយ៉ាងណាសូមពុទ្ធបរិស័ទញោមញាតិខន្តីអភ័យទោសដោយសេចក្តីអនុគ្រោះហើយចម្រើនពរប្រាប់ញាតិញោមថាមានកម្មវិធីចង់ទេសអីទេទៅមិនបាច់ទៅដល់វត្តទេបនខ្មោចក៏បានអត់ទៅនេណាញោមណាហ្នឹងហើយឲ្យតែចិត្តចឹងមកឲ្យតែតកែវមកហើយប៉ុន្តែឆ្ងាយវាអត់សូវស្រួលខ្លួនដែរណាញាតិញោមណាហ្នឹងហើយចឹងសូមអរគុណច្រើនហើយជូនពរជ័យញោមញាតិបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនសមត្តាពធទេសនាសង្ការវេលាចប់តែប៉ុណ្ណេះឯងអេវ៉ាំង